ស្ដីបងអ្នកដែលរត់កង់3ជាមួយកម្មវិធី Grant អរគ្នាថ្ងៃនេះខ្ញុំមានទឹកលើកមួយចែកលេខនេះពីមានការបញ្ចូលលុយពី FA ទៅកាន់ Grab ជាដំបូងបងចូលទៅកាន់ FA វិញមកបងរកពាក្យចុចគឺពាក្យទូទាត់តពីទៅលុបពីទូទាត់រួចហើយបងទៅស្វែងរកពាក្យមួយទៀតបងអូសឡើងទៅលើបងរកពាក្យថាថ្លៃសមាជិកហើយនឹងសេវាប្រចាំចាំបងចុចនៅលើអក្សរនោះមកឬក៏ពាក្យនោះមកចុចនៅលើពាក្យនោះហើយវានឹងឃើញជាហាងច្រើនឬក៏សេវាកម្មមួយច្រើនដែលយើងអាចទៅប្រាក់ទៅបានចឹងយើងរកGrab មកគឺ Grab Cambodia ចឹង Grab Cambodia វានៅខាងក្រោមហ្នឹងយើងចុចលើវាមកបងចឹងនៅពេលបងចុចលើ Grab Cambodia រួចហើយវានឹងលោតចូលដល់ Cam មួយទៀតដែលឲ្យបងពេញលេខតាក់សញ្ញាប័ណ្ណនិងលេខទូរស័ព្ទដែលបងជាប់ជាមួយនឹង Grab អញ្ចឹងបងត្រូវពេញលេខតាក់សញ្ញាប័ណ្ណដែលបងជាប់ជាមួយនឹង Grab ហើយបន្ទាប់មកពេញលេខទូរស័ព្ទតាមក្រោយអញ្ចឹងបងពេញលេខលេខតាក់សញ្ញាប័ណ្ណរបស់បងចូលមកហើយពេញលេខទូរស័ព្ទដែលបងជាប់ជាមួយនឹង Grab បន្ទាប់មកបងវាយចំនួនទឹកប្រាក់ដែលបងចង់បញ្ចូលអញ្ចឹងលោកថាខ្ញុំចង់បញ្ចូល1រៀលអញ្ចឹងខ្ញុំចុច10000រៀលមកតបមកបងអូសវាឡើងទៅលើគឺថ្លៃសេវាគឺគេគិតអីទេគឺ free តបមកទៀតគឺបងពិនិត្យលុយរហ័សបងចុចនៅលើពាក្យថាបងឥឡូវនៅពេលដែលបងចុចពាក្យថាបងមកលើនោះវានឹងលោតទៅផ្ទះមួយទៀតដែលបញ្ជាក់ថាបងនឹងបញ្ចូលលុយទៅ10000រៀលទៅកាន់ឈ្មោះGrab បងនៅខាងក្រោមហើយដែលឈ្មោះនោះវាមានចំណងក្រោមលេខតាក់សញ្ញាប័ណ្ណនិងឈ្មោះរបស់បងនៅមានក្នុង Grab ចឹងបងប្រិតមើលឲ្យត្រឹមត្រូវហើយបងចុចនៅខាងក្រោមទៀតបន្តទៀតគឺបន្ទាប់អញ្ចឹងពេលដែលបងចុចបន្ទាប់ហ្នឹងគឺវាតម្រូវឲ្យបងវាយលេខកូដសម្ងាត់គេវិញបងហើយអញ្ចឹងបងវាយលេខកូដសម្ងាត់បងចូលទៅហើយរកប្រចាំពី3ម៉ោងទៅ24ម៉ោងអញ្ចឹងប្រតិបត្តិការហ្នឹងគឺវានឹងជោគជ័យហើយនឹងរកប្រចាំលុយចូលទៅកាន់កាបូបលុយទីមួយរបស់បងស្កាប់ដាក់ពីញោកាបូបកែបបងណាអញ្ចឹងបងរងចាំពី3ម៉ោងទៅ24ម៉ោងអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនតែបងមានចម្ងល់ឆ្ងល់អីផ្សេងៗបងអាច comment សួរនៅខាងក្រោមវីដេអូយើងខ្ញុំបានអរគុណ